Thank you.
Yeah.
បាទទៅ
សោតនាំវត្តលោបន្ទាំងយេតិកាលោហតានាំសុបតតេកាំបរតតោបាគីកាណាំវេតានាំឧបកតោឧបកតោឧបទិសាទិសារតាំអត្ថាយៈឯកាយៈសុខាយៈរីបាតាយុញមចាក់ទៀនទាំងឡាយនេះរីបាតាយុញមចាក់ទៀនទាំងឡាយនេះបានអោយហើយដល់ប្របីបើបានអោយហើយដល់ប្របីបើនំលាបាននេះនំលាបាននេះសូមអោយបានសម្រាប់អើសូមអោយបានសម្រាប់បានអោយបេតិជនជាញាតអោយបេតិជនជាញាតជាសក្សាលោកអើជាសក្សាលោកអើដែលនៅពួកឧបរៈតតោដែលនៅពួកឧបរៈតតោបាជីវកប្រែបាជីវកប្រែជាដានលោកជាដានលោកកាលបីសក្តិចម្រើនកាលបីសក្តិចម្រើនកាលបីសក្តិចម្រើនជាប្រយោជន៍កាលបីជាប្រយោជន៍កាលបីសក្តិសពកាលបីសក្តិសពអកាជាវាយទៅឱអកាជាវាយទៅឱអពរៈទីតោផអពរៈទីតោផអពរៈបីតោផไปนำมาโรงเรียนการตุลาและก็ขอแต่การจัดการในภูมิประเทศไทยต้องประตูเรือนภายในสำคัญเอาตัวลูกเอาการครบเรียนตรงอักษรลูกเรียนนี้ขอบคุณนะทรงขอนะคุณจัดต้องเอาเหมือนจุฬาสักพักประการนั้นที่ของหลอกมาต้นประเทศนี้សម្ពុទ្ធេអង្គបានបានប្រកាសចាងមនោរោប្រេជរង្គីវន្តនោញាត្រីយេប្រាំងហតរលភិមត្រេអមហាកញ្ញរតាបុលទៀនមកស្រីអាចកោរកេមនវាកនវៃជាកាតិប្រេងាធេរញ្ញេនកយាកយានឯកោប្រណេមេយាបេតបេតាកាលកតាប្រហមនតេបវាកតេមមេរឯកោប្រណាំងបេតានាកបកាសកេយថាវិរវហាបុរាបរពរេតតាឆរានឯមមេរឯកោប្រណេមអរិយសម្ដេចអាចារ្យសម្ដេចញាតិមិត្តត្រាចក្ខាចាមេព្រះរាជនាងជាភិនាងជាជាបងព្រះកម្មរោសរានដែរំនឹងឡះរាប្រឡាជាពីធោនោះទៅរកក្រំនឹងក៏មេបងជាបុត្រប្រាណណាប្រកនតែអរិយញាតិរាជេត្រវរិយកណរោញាសង្ខារនរោធោអនិរោធោវៃញ្ញានិរោធយានិអមរោអនិរោធោញ្ញានិអមរោអនិរោធយសលាយកណនិរោធោសលាយកណនិរោធយាភាសនិរោធោ
វេទនិរោធិយកណ្ហានិរោធោកណ្ហានិរោធិយឧបាទិយនិរោធោឧបាទិយនិរោធិយភវនិរោធោយាទិនិរោធិយជារិយមរណំសោកបរទេវតោភតោមញ្ញាសបាយាសាននិរោឆន្ទេមមេសនិរោធោអត្តេរិយាវរសង្ខារោឧបាទិយធម្មនោឧបាទិយស្វាននិរោឆន្ទេសន្តោសាប្រេតតាដែលស្លាប់តែរណំតាំងជីវតាំងយថាគិញបតិអនិរយំបាបកម្មមន្តាបញ្ញកម្មយសោកត្រង្កើស្មាចរិយសរិយានិយយយំសំបរានិច្ចិងកម្មវត្តរឆាហំទេបាមេដងអជិរង្គវត្តយំកាយយោបន្ធវាអរិសេសនិឆោធោរាជរាជយថាក្រមដែនយតោបាលោកិយវោប្រាជ្ញាឫកោចរងជាយាយយងផៃជាដែលបាននៃនាមនិវត្តិកោស្រីចានឡោយណាយោធនវត្តិកោស្រីចានឡាយត្រមណែឆ្នាំតូននេះស្រីយោស្រីអសវត្តិកោស្រីចានឡាយយោសបរវត្តិរវត្តិកោស្រីចានឡោយចំណានវណ្ណវត្តិកោសមោចៃសមវត្តិកោស្រីចានឡាយចំ55ព្រះរាជាអស់ហើយមានដែរឲ្យបានចាប់ចាប់ចាទុកទាទុកទាទុកទីអរចានញ្ញេនៅវងទេហើយសាកកេរនតាមដងបងជេយោតាលីតោចោតោគុំធម្មសោតាញ្ញេញៅអនតាញ្ញេនៅវងទេហើយក្រុមមិនចាទុវរំខំមេយោកម្មតោទោសោកម្មោកម្មតោតាញ្ញាញ្ញាអនកម្មាលកេណាវន្តេហំសំបេយកម្មតេយោកម្មតោទោសោកម្មោកម្មតោតាញ្ញាញ្ញាចំ